ចិត្តដល់ឆ្នាំហើយមានពាក្យអីចង់និយាយមកកាន់ខ្លួនឯងឬក៏ចង់សុំទោសខ្លួនឯងឬ មានសុំទោសខ្លួនឯងអញក៏បីចំពោះខ្លួនឯងណាដូចមីខ្លះឯង មិនមានពាក្យអីចង់និយាយមកកាន់ខ្លួនឯងឬក៏ចង់សុំទោសខ្លួនឯងឬក៏ចង់អរគុណខ្លួនឯងសម្រាប់ឆ្នាំហ្នឹងតាំងពីដើមឆ្នាំរហូតដល់ចុងឆ្នាំណា អរគុណខ្លួនឯងដែលខំមកដល់សប្តាហ៍ថ្ងៃ អត់មានຕົកលំបាកទេសើចរីករាយហ្មង Yeah យើងខំហ្នឹងហើយបាទយើងសប្បាយចិត្តយល់អត់ ហើយអាហ្នឹងយើងអរគុណខ្លួនឯងចង់មានអីដែលជារបៀបថាមានកំហុសដែលឲ្យខ្លួនឯងហត់នឿយពេកចង់សុំទោសខ្លួនឯងអីអត់ សុំទោសខ្លួនឯងមួយរយៈមុនដែលអត់សូវបានដេក Okay តែប៉ុណ្្នឹងឯង តែប៉ុណ្្នឹងឯង Okay ឥឡូវឡើងជិតដល់ឆ្នាំហើយចង់មានពាក្យអីចង់សុំទោសខ្លួនឯងឬក៏អរគុណខ្លួនឯងសម្រាប់ដាច់ឆ្នាំហ្នឹងអត់ អត់មានសុំទោសខ្លួនឯងអញក៏បីចំពោះខ្លួនឯងណាដូចមីខ្លះឯង ឆ្ងាយនិយាយ អើអញក៏បីចំពោះខ្លួនឯង អត់ចឹងអត់សុំទោសខ្លួនឯង ពេលឃ្លានអីគឺថាតាស៊ីនងខំផឹងធ្វើការគឺនិយាយទៅធ្វើអីក៏បីចំពោះខ្លួនឯងស្រឡាញ់ខ្លួនឯងដូចមីខ្លះឯង មីខ្លះណាមីណា អ្នកដែលអត់ស្រឡាញ់ខ្លួនឯងអីអញ្ចឹងណាយល់អត់ អឺ យំយ៉ាច់អត់ទ្រូងអីចឹងទៅ អ่ะណាគេអ្នកមើលមែនមិញមីគេនិយាយឲ្យអ្នកមើលហ្នឹងឯងមើលហ្នឹងហ្នឹងឯងអត់មានណាគេទៀតទេបាច់មកបាច់មកគិតថាខ្ញុំទេវាមិននិយាយឲ្យខ្ញុំទេនិយាយឲ្យអ្នកមើលហ្នឹងអ្នកមើលហ្នឹងតែស្រឡាញ់ខ្លួនឯងហ្នឹងខាងចៃនៅតែអ្នកគ្នាទោះបីជាខែតែជាប៉ុណ្ណាក៏ដោយប៉ុន្តែមើលអ្នកគ្នាអញមើលស្អីមុខខ្ញុំបាននិយាយទៅគឺរបៀបថាផាត់មុខវាអត់របករបកវានៅតែចូលមុខអ្នកគ្នាវាអត់ស្ងួតណាសំខាន់អ្នកគ្នា cushion នេះហាគឺវារបៀបថាចែមិនមែនត្រឹមតែ cushion ដែលជួយបិទបាំងស្នាមបានល្អឯងអ្វីដែលសំខាន់ពេលដែលផាត់ទៅវាគីឡូវាម៉ត់វាផ្ដល់សំណើដល់ស្បែកមុខយើងហើយវាមានជាតិទឹកនៅក្នុងហ្នឹងអ្នកគ្នាអញ្ចឹងពេលដែលយើងផាត់ទៅអ្នកគ្នានិយាយទៅមើលខ្ញុំដាក់ឲ្យអ្នកគ្នាមើលឥឡូវចាក់ស្ដែងខ្ញុំឲ្យអ្នកគ្នាមើលនេះឃើញដាក់មកប៉អញ្ចឹងមកគឺខុសដាច់គ្នាហ្មងហើយថាសាច់ហ្នឹងគឺក្រាស់អត់គឺអត់ក្រាស់ឲ្យអ្នកគ្នានិយាយទៅគឺដាក់មកអញ្ចឹងមកហើយខែទៅជាអ្នកគ្នាចង់ដាក់ប្រហែលជាន់ចង់ដាក់ប្រហែលអីក៏នៅតែរបៀបថាវានៅតែចូលមាត់ស្អាតល្អមែនតើតែម្ដងអ្នកនរគ្នាសម្រាប់តែគាត់ចូលចិត្តប្រើរបៀបថាយកបិទបាំងស្នាមនេះគឺ recommend ខ្លាំងមែនតើអានេះ100%ហ្មងទៅលើស្នាមអ្នកគ្នាចាហើយអ្នកដែលគាត់មានស្នាមដាក់ស្លាកក្រោមភ្នែកអីហ្នឹងដាក់តែមួយប៉ក់ពីរប៉ក់គឺបាត់តែម្ដងអ្នកគ្នាអានេះខ្ញុំថាផាត់មកពីផ្ទះហើយឥឡូវខ្ញុំថែមឲ្យអ្នកគ្នាមើលទៀតគឺចូលមាត់ស្អាតមែនតើតែម្ដងហើយខ្ញុំប្រើគឺលេខ21អ្នកនរគ្នា outfit check ថ្ងៃនេះគឺវគ្គរបៀបថាអត់មានបានណាត់គ្នាអីទេណាគឺដូចគ្នាហ្មងអ្នកនរគ្នាណែនិយាយទៅសំខាន់មីណាត់គ្នាមែន អត់បានណាត់ មិនចិត្តដូចគ្នាហ្មង អេណាដឹង សំខាន់មិនវាថាវាវាមិនថាខុសអីតិចតួចណាគឺដូចទាំងអស់ហ្មងស្អីពាក់អាវពាក់មកដូចគ្នាខោខោឆែដូចគ្នាហើយពាក់របៀប hoodie ចង់ដូចគ្នាទៀតមើលខ្ញុំឯងដឹងខ្ញុំមកពី No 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 មិន ដោយសារខ្ញុំថ្ងៃហ្នឹងខ្ញុំថាអូខានពាក់ខោនេះយូរយកខោនេះពាក់សិនជាមួយអាវខ្មៅ គ្នាយល់អត់ខ្ញុំថាពេលផ្សំមកជាអាអញ្ចឹងឯហ្នឹងគឺពាក់អាវចែកចែកឲ្យចិត្ត ហើយខ្ញុំគិតថាអញ្ចេះរដងពាក់ខោនេះមួយខោប៉ុណ្ណឹងអាវហ្នឹងវារៀងសាំហើយយល់អត់ទៅអាវខ្មៅម្ដងហ្នឹងតាមពិតមានបែបប្រាប់សោះថាមួយពាក់ហ្នឹង អើយកុំប៉ិនពេកកុំឲ្យខ្ញុំនឹងតាមយើងរហូតពេកនេះសូមមកលួចលាបលេខគ្នាបន្តិចអ្នកទាំងអស់គ្នាចាចេញពីផ្ទះមកបានលាបទេហើយនេះគ្នាហើយយកតាមខ្លួនហ្មងចារបៀបថាយើងបានថតហងបានអីហងអញ្ចឹងណាតែដែលគាត់មានបញ្ហាឃ្លៀកខ្មៅឃ្លៀកដែលមានធំក្លិនសាញើបបាយធំធំគេទៅលើគេអ្នកគ្នានេះខមមិនហ្មងចាជាមួយហ្នឹងសិបលេងបាយបែណាយើងលូកនេះឃើញមកកុំឲ្យរ៉ាមីអ្នកគេមានបញ្ហាឃ្លៀកខ្មៅឃ្លៀកមានដុំពកបាច់ញើធំក្លិនអីហ្នឹងរីកមិនហ្មងអ្នកគ្នាចាផលនេះហើយគឺផលហើយគឺជាប់ចិត្តសាហាវតែម្ដងចានេះមេខ្ញុំណាសញ្ញាគឺលើកដៃចាចាទិញរកទិញទិញតាមសារតាមអីមើលតានេះទៅគឺដឹងហើយស្អីនេះ ឃើញគេអនឡាញហើយគេអត់ឆាត់មកយើងមែនមិនខំផឹងចាំគេគេមិនអនឡាញដើម្បីយើងទេ អញចេះម្នាក់ឯងហ្នឹងអូទៀតទេនេះ ហេ ល្មមណាអារឿងជីទូកពីរហ្នឹងខ្លួនមួយណាកុំជីទូកពីរប្រយ័ត្នគេចាប់បានណា លែងបានជីទូក អ្នកមើលហ្នឹងហ្នឹងអ្នក មក មើលហ្នឹង ឈប់ណាឈប់ឈប់ឈប់សបងនឹកគេ នឹកគេហ្នឹងឈប់ ហើយអាមនុស្សដែលគេស្លាញ់ហ្នឹងស្លាញ់គេវិញទៅកុំស្លាញ់អាមនុស្សដែលគេអត់ស្លាញ់ហ្នឹង កុំតែសរសើរគេហ៎ យ៉ាយមកឆ្ងាយមក ជិតណាស្លាញ់ស្លាញ់គេមីនេះជិត មិន ណា អញអើយមិនអញ អាថ្ងៃហ្នឹងណារឿងសង្សារគេហ្នឹងគឺអត់ប្រឡែងហ្មងអត់ ឲ្យតែផឹកក៏យ៉ាងឆ្ងាយមក ចឹងអញតែស្លាញ់គ្នាមកវិញចឹង បាច់បាច់យកដាក់ខ្លួននេះខ្ញុំឌៀលហ្នឹងគឺសិតឌៀលឲ្យគ្នាខ្ញុំទាំងអស់ខាងចៃនៅតែអ្នកគ្នាទោះបីជាខែតែជាប៉ុណ្ណាក៏ដោយប៉ុន្តែមើលអ្នកគ្នាអញមើលស្អីមុខខ្ញុំបាននិយាយទៅគឺរបៀបថាផាត់មុខវាអត់របករបកវានៅតែចូលមុខអ្នកគ្នាវាអត់ស្ងួតណាសំខាន់អ្នកគ្នា cushion នេះហាគឺវារបៀបថាចែមិនមែនត្រឹមតែ cushion ដែលជួយបិទបាំងស្នាមបានល្អឯងអ្វីដែលសំខាន់ពេលដែលផាត់ទៅវាគីឡូវាម៉ត់វាផ្ដល់សំណើដល់ស្បែកមុខយើងហើយវាមានជាតិទឹកនៅក្នុងហ្នឹងអ្នកគ្នាអញ្ចឹងពេលដែលយើងផាត់ទៅអ្នកគ្នានិយាយទៅមើលខ្ញុំដាក់ឲ្យអ្នកគ្នាមើលឥឡូវចាក់ស្ដែងខ្ញុំឲ្យអ្នកគ្នាមើលនេះ ឃើញអត់ដាក់មកប៉ក់អញ្ចឹងមកគឺខុសដាច់គ្នាហ្មងហើយថាសាច់ហ្នឹងគឺក្រាស់អត់គឺអត់ក្រាស់ឲ្យអ្នកនរគ្នានិយាយទៅគឺដាក់មកអញ្ចឹងហ្មងហើយខែទៅជាអ្នកនរគ្នាចង់ដាក់ប្រហែលជាន់ចង់ដាក់ប្រហែលអីក៏នៅតែរបៀបថាវានៅតែចូលមាត់ស្អាតល្អមែនតើតែម្ដងអ្នកនរគ្នាសម្រាប់តែគាត់ចូលចិត្តប្រើរបៀបថាយកបិទបាំងស្នាមនេះគឺ recommend ខ្លាំងមែនតើអានេះ100%ហ្មងទៅលើស្នាមណាអ្នកនរគ្នាចាហើយអ្នកដែលគាត់មានស្នាមដាក់ស្លក់ក្រោមភ្នែកអីហ្នឹងដាក់តែមួយប៉ក់ពីរប៉ក់គឺបាត់តែម្ដងអ្នកនរគ្នាអានេះខ្ញុំថាផាត់មកពីផ្ទះហើយឥឡូវខ្ញុំថែមឲ្យអ្នកនរគ្នាមើលទៀតគឺចូលមាត់ស្អាតមែនតើតែម្ដងហើយខ្ញុំប្រើគឺលេខ21អ្នកនរគ្នា។